Thank you.
Thank you.
ទៅកូនចៅដល់ឡំមន្តាមកដល់ទៅចាក់ទៅក្នុងមើលខ្ញុំដល់ខ្ញុំមកអត់ត្រូវដែរបន្តរោលមកពីដៃដល់ដល់មកពីដៃអត់ទេរោលតាមទៅរោលមកអត់ទេរោលមួយណាមកមួយទៅមិនរោលI'm going to go to the hospital.